half and I flipped it in a double. Started out with half and I flipped it in a double. Said time again, we gotta go. Take one, then I dash away from Popo. Yeah. Snakes around my grass, they want my dodo. But I សួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងធ្វើ vlog ឥឡូវយើងចូលមកនំខេកការម្ដងទៀតណាឥឡូវចាំមើលខ្ញុំចូលថតនៅខាងក្នុងនៅខាងក្នុងហ្នឹងស្អាតប៉ុណ្ណាព្រោះអីនៅខាងក្នុងហ្នឹងមានរបស់ពិសេសឲ្យមើលហើយចាំមើលបងប្អូនគ្នា Oh my god wow ងឹតនេះលឺហើយយ៉ាលឺច្បាស់ហើយឃើញមាននំច្រើនទេអានេះនំខានេះចង់ស្អាតហើយញ៉េមួយនេះសើ crystal ចាំមើលអ្នកទៀតចាំខ្ញុំឲ្យមើលអ្នកធ្វើយើងមើល anh ấy bằng hai chia hẻm tròn anh ấy một là nhóm thuật thôi là một phải cái đào bên này lấy dương mơ nhẹ chút tới xa đây sao anh đừng khế các bạn sao anh nhẹ chút các bạn nhẹ chút xinh rồi anh ấy có thiệp trong chút xâm an vỉa đây xa ta mà dạ nó đây vì hiểu thôi là con chun sầm an vì này mới thì nhắm đã camera rồi mấy khơi nông trà này lấy vô từ mơ nhẹ thơm một tiền nè thơm mới tiền này hello ní nẹp phần lật nẹp phần lật mình nẹp phần lật thế nè con nẹp phần lật vậy đây vậy đây nôm được ăn nó con nẹp phớ cho nít ăn đấy tâm là change mày chăm nhóm đã link kênh nó hàng crown nó chăm ai cho mưa không description đây ở đây cho nhóm một vài camera nhóm đã thọt ấy cho bà ai mơ Started out with half and I flipped it in a double. Started out with half and I flipped it in a double. said time again, we gotta go. Take one, then I dash away from Popo. Yeah. Snakes around my grass, they want my dodo. But I keep a 40, they don't know. Got the Henny, you get cold. Smoke on Reggie, that's a no. Driving slow-mo in the photo. Bitches ready for them photos. I see all the things on my mind, yeah. Stacking money like 365. Cause this shit is real. Cause this shit is real. Cause this shit is real. Oh my. Don't say you get money, boy, you been broke. Digit dash up in my circle, you can roll. Only cash up in my vision and the south. Now I'm smashing on the model cause I bought. Hey. Cause this cream, I'ma take the team. We gon' be hot
hot like steam. I just got the dreams. I know what you mean. It's all funny to the fleet. I get 50 to my G. Hey. Cause this shit is real. Cause this shit is real. មានអានេះនៅដែរអានេះនៅដូចជាលក់ដាច់អស់ពី3ឯងនៅសល់មួយ នេះឈុតថ្មីនេះបូមី អានេះឈុតថ្មីដែរអាហ្នឹងដូចជាធ្លាប់ថតលោកមុនដែរតែអានេះថ្មីតែមកនេះអានេះថ្មីស្រឡាងនៅខាងក្នុងនេះមានថោទៀតណាមានថោហើយមានភ្លើងហើយមានប្អួយទៀតអានេះភ្លើងគាត់រៀបតនេះម៉ូដនេះដូចជាខាងក្រោមមានមួយជាន់អានេះមូលនេះ6 8អានោះមួយទៀត3ជាន់4ជាន់5ជាន់6 7 8 9 9ជាន់ទាំងអស់អញ្ចឹងអាចមើលបានប៉ុណ្ណឹងវា9ជាន់ហើយនឹងម៉ូដនេះដូចជាមកលំមុនកុំនឹងមានអាក្នុងនេះមានកងានជុំដាក់បត់អីគេដាក់ភ្លេងស្រែកគប់ហ្នឹងអានេះម៉ូដប្រាសាទអានេះបើសិនជាមកមើលផ្ទាល់រៀងភ្លឺជាងនៅខាងក្នុងកាមេរ៉ាវារៀងកម្ៅអ្នកបើជួបផ្ទាល់សនៅក្នុងកាមេរ៉ារៀងខ្មៅលាក់សម្រស់នេះនំរៀងច្រើននៅក្នុងនេះមានច្រើនមានម៉ូដច្រើននេះថ្មីនេះពូលភ្លើងស្អាតជាមួយក្បាច់នេះក្បាច់វាំងននថ្មីដែរក្បាច់ឡើយនេះស្អាតនេះក៏ស្អាតនេះអាចប៉ះបានបើសិននំគ្រីមដែលខ្ញុំធ្វើរាល់ថ្ងៃវាប៉ះអត់បាននេះប៉ះបានមកសេរីនេះនេះខាងមុននេះអ្នកធ្វើថ្ងៃហ្នឹងអស់នំធ្វើហើយគាត់តែបងពេញជាងឡើយដល់យើងទៅវិញបានហើយបង្ខានគេប៉ុណ្ណឹងបានហើយយើងរំខានគេប៉ុណ្ណឹងហើយឥឡូវអញ្ចឹងបើសិនជាអ្នកណាចង់បាននំការខ្ញុំអាចដាក់ link នៅខាងក្រោមអាចដាក់លេខតំណចាប់តាក់តងមកហើយហាងដូចជា Lady A Bakery អញ្ចឹងបើសិនបងប្អូនស្រឡាញ់អាចតាក់តងមកយើងមានទទួលនំការនំកំងធម្មតានិងកម្មវិធីផ្សេងៗដូចជាមាននំច្រើនដែរអញ្ចឹងបើសិនជាបងប្អូនចង់បានចាំតាក់តងឬក៏សួរព័ត៌មានអីចឹងណា
ចឹងអរគុណអ្នកដែលអត់ទាន់ subscribe ជួយ subscribe ម្នាក់មួយផងហើយចុច like ម្នាក់មួយផងណាដើម្បីបានមើលវីដេអូថ្មីទៀតអញ្ចឹងអរគុណច្រើនកុំភ្លេច subscribe